ហេអាទីអីណា ទីអញមិនទិញដីនេះដីយើងតា អូយឯងនឹងមានសមត្ថភាពណាមានដីប៉ុណ្ណាណីចឹងណា បើពេលនេះនឹងចាក់ដី បងហើយចាប់ពួកម៉ែថ្ងៃយូរម៉េះខុញខ្មៅសាច់ខ្មៅអីអស់ហើយ អឺណាចាំផ្លែមកដល់ហើយ ចាំចាំមកផ្លែតផ្លែតខ្មៅខ្ញុំអស់ហើយ មកដល់បានហ៎ចារួយយូរយូរដល់ងាប់អញអើយអា ម៉ាឡៃស៊ីបាយស៊ីទឹកឡៃចឹងណា ហើយស៊ីបាយទឹកស្មានណាហ่ะ បញ្ហា អូយម៉ានេះអាធ្វើម៉ាបានហេវអា ហើយបើចេះណាដីណាឯណាលឿន អូយនោះនៅមុខនេះទេឯប្រញាប់តាណាតំស្មានហ្នឹង អីអត់បញ្ញាប់មិន ហេបញ្ញាបាច់ខូចស្រាប់ផ្សែងប្រពន្ធអញនឹងសឈូសហើយអញមកចាំងថ្ងៃចឹងខ្មៅពេក ចាដល់ម៉ែអមឡំឡៃបានពូនស្អាតណា ញ៉ាំនេះខបា អូនេះស្អាតឡំណាគួរយកវាសា អេមកការងារមកការងារមកដើមអាប់ប្តីអាប់អីខ្ញុំមិន និយាយការពិតចឹងណា បងខ្ញុំស្រីទឹកណា តើទៅហែងទិញទឹកប្រពន្ធអញទៅ ឯទៅផ្លែទៅ ហេអានេះអញអត់ទៅទេ អូឥឡូវជែកគ្នាហ្នឹងបងទៅទិញផ្លែតមកខ្ញុំស្រីទឹក ទៅទៅណា អានេះចាំយូរយូរណាឆាប់មកជើងងាប់ចេះមកទិញទឹកហើយហើយ អូក្តៅអូននេះគេមកមើលដីមើលអីមកម៉ានអូន ដល់ ដល់អត់ឃើញមក មកទៅអង្គុយកន្លែងមលុបនេះក្តៅអញ អឺតោះ អង្គុយកន្លែងមលុបក្តៅ អូនណាគេនោះ ទីហ្នឹងហើយ អូអាទីមិនភ័យអនឡាញមែន ហ្នឹងហើយ អូ សួរនាំតិចមើល ពីតាណាវានោះ ហ្នឹងហ្នឹង បងដីរឿងស្អាតដល់ហ៎បង អូននេះស្អាតមែននឹងចាស់ណាណៃនេះ មែនហ្នឹងហ៎បង សណាយើងទិញដីហ្នឹងអីដីហ្នឹងទៅយើងបោះយើងរមនីឋានក៏បានស្អីក៏បានដែរនេះគិតមើលតំណងអែ ដាក់កញ្ចុះដាក់អីនៅលើទឹកហ្នឹងស្អាតហ្មងហ៎បង ដឹងឲ្យយើងរកស៊ីដឹងម៉ាអែមក ឥឡូវយើងសាក់សួរគេមើលម្ចាស់ដីហ្នឹងនៅណានៅណីអីបង ណាដែលយើងមើលអាបានពួកម៉ាក់បងមកពីទិញទឹកវិញចាំយើង ហ្នឹង សាកសួរវា ហើយឲ្យតែពួកម៉ាក់បងឯងឲ្យតែទិញទឹកនៅហ្នឹង អាទីមែនតើអូន ទីទី ហេអាទីអីណាហើយអាធីឯងអីគេធ្លាក់ខ្លួនខំខោអោអោឲ្យមកដល់ចាប់ដៃចាប់ជើងយើងហ្នឹង អញទីអត់ស្គាល់គ្នា អូហ្នឹងពួកម៉ាក់ណៃមែន អូយតាំងនៅរៀនមួយគ្នាហ្នឹងណា ងហើយអូនឯងចេះរាប់អានមួយចឹងយ៉ាងដែរអត់មានចេះធ្វើមេ រាប់អានអីគេហើយឥឡូវខ្ញុំបែកគ្នាមួយរយៈអីលេងរាប់អានគ្នាឥឡូវមកជួបនៅតែកត្រេកកត្រាដែលខំខោអោអោកាលនៅហ្នឹងក៏នៅរៀនទៅវានៅក្មេងខំខោអោអោអាពេញរូបពេញរាងហ្នឹងក៏នៅមើលមិនយល់ពើម ចូលអាទីមិនភ័យអនឡាញមើលចឹងអូន អទីកាលនៅរៀនមានចឹងណា អឺ តែឥឡូវប្លែកម៉េះ អឺណៃសួរវាតាណាវិញ ទីទៅណា ហើយថៃយើងចង់តាណាតាណាជារឿងរបស់យើងហើយឯងមកដើរសួរនាំអីយើងមកចង់នេះរមម្ចាស់ដីនេះចង់មករត់ទិញដីទិញអីហ្នឹងហើយឯងថៃ ទីអញមិនទិញដីនេះដីយើងតា អូយឯងនឹងមានសមត្ថភាពណាមានដីប៉ុណ្ណាណីចឹងណា អត់ទៅដីគ្នាមែនតើគ្នាអង្គុយចាំហ្នឹង យើងជឿឯង ដីយើងតើ ដីវាបងជឿអត់ខំខំអោអោទាំងប្តីទាំងប្រពន្ធមានសមត្ថភាពណាទិញដីណាធំម្លងម្លង អូនពុនឯងនឹងពីរអ្នកនិយាយចឹងសួរមិនចេះខ្វះខ្លួនឯងចឹង មែនហើយបងលើកដាក់ខ្លួនហ្មងណាអើយលឺសម័យឥឡូវបាក់ទុកចិត្តហ៎ មែនតអូនអូគេមិនជឿយើងហើយធ្វើម៉េច អេពីអីតាណាហ្នឹងលីអូចេះជួបគ្នាមកម៉ាហាន់មកមិនជួយជួបគ្នាបាទអេទឹក គេគាត់ហ្នឹងមែនមកទិញដីយើង អឺហ្នឹងមានណាទៀតសិទ្ធិឯងហ្នឹង បងពាក្យហ្នឹងចាក់ដី អូនហើយអូនឯងឌីលគេថ្ងៃថ្ងៃ ហ្នឹងហើយបងមើងយាយមិត្តភក្តិគ្នាលេងម្លឹងម្លឹងហើយយើងមើងយាយគ្នាខ្លាំងណាស់មិញណា ហ្នឹងមកអូនឯងហ្នឹង អូយបង ពួកម៉ាក់អូនឯងអូនឯងមើលគេចឹងហើយបងតាមអូនឯងដែរ តែម៉េចពីរអ្នកហ្នឹងរត់ទិញដីគ្នាមែន ហ្នឹងហើយមានណាទៀតតែគ្នាឯងហ្នឹងនៅរៀនមួយគ្នាតូតូយក អូគ្នាប្រហែលជាអត់លក់ទេអើយមិនត្រូវទេ មិនចឹងគ្នាឯងតាមានរឿងអីមែនចា អត់មានរឿងអីទេ ជាមិនដែលមានរឿងអីអត់លក់ដីឲ្យគ្នាឯងមិនទេ ណាពួកម៉ាក់មិញគ្នានឹងប្រពន្ធគ្នាបានមើលងាយពួកគាត់ទាំងពីរអ្នកហ្នឹងហើយម្នាក់ស្រីក៏ពួកម៉ាក់ប្រពន្ធគ្នាដែរចឹងឯងមិនជួយរឿងសម្រួលពួកគាត់ឲ្យគាត់លក់ដីឲ្យខ្ញុំឲ្យប្រពន្ធខ្ញុំណាលឿន មែនហើយឥឡូវមិត្តភក្តិជួយម្រួលគ្នាតាទៅ ណាស់លក់ដីឲ្យពួក មែនហ្នឹងហើយបងម្រួលគ្នាទៅយើងសិតតែឆ្គាល់គ្នាទៅមិញយើងខុសណា នឹងឲ្យឲ្យគ្នាប្រពន្ធគ្នាសុំទោស ហ្នឹងហើយសុំទោសឯងទាំងពីរនាក់ទៅមិញសម្ដីធំយើងមើងងាយឯងអត់អីទេឥឡូវយើងដឹងខុសហើយយើងសុំទោសទៅ ដីហ្នឹងគ្នាអត់លក់ទេហើយឯងថ្ងៃក្រោយក៏មើងងាយឃើញគ្នាស្លៀកអាវខោខោអាវខោអាវមកឯងនិយាយលួនណាទៅណាគ្នាអត់លក់ទេហ្នឹងទៅណាអរគុណហើយហ្នឹងហ្នឹង ឃើញអត់ពីអ្នកឯងឃើញអត់ចឹងពីអ្នកឯងកុំចេះមើងងាយមនុស្សតែសម្បល់ក្រៅទោះគេក្រពិបាកមិនក៏ដោយគេមិនមកសុំយើងស៊ីដែរយល់អត់ឡើងដឹងហើយណារលាពីដែរទៅវិញញ៉ាប់ បងយើងមិនគួរណាមើងងាយគេមិញមើងងាយខ្លាំងណាបង ហ្នឹងអូនបានថ្ងៃក្រោយ យើងកំដៅមើលងាយកំដៅវាតម្លៃ ចាហ្នឹងហើយបង ទោះបីគេក្រគេអីក៏គេមិនសមពួកយើងហូបដែរ ហ្នឹងហើយឃើញគេខោមខោអោមអោលេងមើលគេគេម្លឹងម្លឹងហើយឥឡូវយើងគេត្រូវទៅផ្ទះសិនណាបង ទៅផ្ទះយើងវិញ ចា។